ដេញវាអត់ញ៉ាំងបងប្អូនអេមានកូនទូចទៀតមកគ្រួសារគាត់មកហើយដាក់យូរនៅបងបងដាក់យូរនៅដាក់តម្លាក់ម៉ោងយូរនៅតម្លាក់ម៉ោង5ទៅនេះដល់6រៀលចុះអូអញ្ចឹងលើបានទេតែលើកាណូងណាបាទបងប្អូនតែលើគាត់ថាគាត់តិចលើកមកអញ្ចឹងខ្ញុំគាត់ចូលរួមលើពូមួយគាត់ដែរព្រោះចង់ដឹងដែរថាទិដ្ឋភាពពីលើកមកឲ្យបានត្រីបានក្តាមបានមឹកហ្នឹងទេមឹកបើអត់មានមកនេះមានក្តាមកបែលអីចឹងយ៉ាងម៉េចបើចូលយកបោះដៃមកនេះគឺនិយាយទៅគឺជាលើកទី1របស់ខ្ញុំព្រោះអាលើកមកនេះគឺខ្ញុំនិយាយទៅកាយជំនាន់ឪពុកគាត់ថាគាត់ធ្លាប់នេសាទអញ្ចឹងឪពុកខ្ញុំបាទហើយអ៊ំប្រុសក៏អញ្ចឹងដែរអ៊ំប្រុសរបស់ខ្ញុំក៏ធ្លាប់នេសាទអញ្ចឹងខ្ញុំក៏ចង់ទៅស្គាល់រសជាតិអញ្ចឹងដែរចង់ដឹងមើលថាវាត្រូវប្រឈមនឹងអីខ្លះពិបាកយ៉ាងម៉េចឲ្យស្គាល់រសជាតិហ្នឹងបាទបងប្អូនអើយ
បោះវាចេញទៅប្រើពេលI'm gonna go.
លីកោះធម្មជាតិអញ្ចឹងតែគេទៅតាមមានណាបងប្អូនអញ្ចឹងក្តៅលាដៃអានេះចង់ខ្មោតបងប្អូនអានេះបែកខាងស្ងោអាំងមិញម្ដុំមកហូបបាយលឿនអត់ញ៉ាំបាយប្រយ័ត្នអត់ធំក៏អត់ញ៉ាំបាយប្រយ័ត្នអត់ធំតោះបងធំអាំងមើលបឹកចានទៅក្បែលអូនអើយឈ្មោះពីណាអូយញ៉ាំងហូបយ៉ាងណាខោហូបកដៅបាទបងប្អូនសូមជូនដំណឹងក៏ដូចជាប្រដំផ្ញើទៅដល់បងប្អូនម្ដងទៀតពាក់ព័ន្ធរឿងដូចយើងបានពីមុនយើងហៅផ្លាស្ទិកឯងហើយយើងឃើញលើកមកមកជាប់សើផ្លាស្ទិកស្បោងផ្លាស្ទិកណាឥឡូវហ្នឹងចានដែលខ្ញុំយកមកហូបនេះគឺក៏តិចទៀតយើងក៏ប្រមែប្រមូលដើម្បីវេចខ្ចប់យើងអាចទុកចោលចិត្តបានទេគឺយើងត្រូវរក្សាបរិស្ថានឆ្នេរសមុទ្រកម្ពុជាយើងឲ្យបានស្រស់ស្អាតកុំឲ្យមានសំរាមឲ្យសោះចឹងតិចទៀតយើងប្រមូលតែតិចមួយយើងហូបបាយហើយហើយប្រមូលសម្អាតគ្នាឲ្យតែជាប់អីប្រមូលនៅឆ្នេរហ្នឹងអ្ហ៎ជួយគ្នាមកជួយទៀតណាជូនបងប្អូនជូនមិត្តភក្តិទាំងអស់គ្នាបាទThank you.
មងដាច់ហើយទូកក៏ខូចចឹងហើយធ្វើម៉េចអញ្ចឹងប្រហែលអត់ប្រហែលហ្មងមើលទៅស្ថានភាពយ៉ាងម៉េចឥឡូវយើងអាចជួយគ្នាដោះស្រាយបានឥឡូវគាត់ថាយើងដឹងថា50ម៉ឺនឥឡូវ4ខែដាច់បាត់ហើយមិនមិន4ខែដាច់ទេពុកពុកកាត់នេះបាទហើយមកមុននេះបងជុំគ្នាជជែកគ្នាទៅមកឥឡូវដល់ដាច់បាត់អញ្ចឹងឥឡូវធ្វើម៉េចអញ្ចឹងអាចជីវភាពបងគិតម៉េចអញ្ចឹងមិនមានណាណាសំបងឲ្យខ្ញុំជួយបងអូនខ្លះឥឡូវបងចង់ឲ្យខ្ញុំជួយមែនណាបោះរវិញមែនណែនបោះរវិញបោះរហ្មងបោះយកអូអាហ្នឹង4ផែហ្នឹងណា4ផែវាអូហើយដាច់រហោប្រហែលជារហោអេចរហោឃើញខ្លះមើលទៅយើងអត់ដឹងណាព្រោះវាអូសបាត់តុងហើយអូសចូលដល់អាឥឡូវអត់អាមិនអត់មានសាំងរត់ទេញ៉ាអស់នេះហ្មងសាំង4សាំង10ឥឡូវចេះចាំសាំងទៅយកនៅកន្លែងខែខ្ញុំនៅនេះណាចាំតែឯងហ្នឹងខ្ញុំឲ្យគេយកសាំងឲ្យហើយនេះខ្ញុំឲ្យសំរបត់ខ្ញុំឲ្យបងបើកមើលខ្លួនឯងទៅណាខ្ញុំជួយជួយសម្រាប់ជីវភាពបងគ្រូសាបងណាខ្ញុំមកមើលទៅក្នុងនោះខ្ញុំចង់បងមើលខ្លួនឯងទៅប្រហែលជាមិនខកម្ដងបងទេព្រោះខ្ញុំអ្វីដែលខ្ញុំចង់ជួយជាក់ស្ដែងគឺ4ផែហ្នឹង1ផែ50ម៉ឺនដែលបាត់ទូអូសអូសបាត់ហ្នឹងហើយបាត់4ផែវាឡើង2លានកន្លះទេ2លានអស់2លានបាត់អាបងគាត់មិញហីសល់ប្រហែលបងជួសចូលទូហើយពុតគង់សល់ប្រហែលទៀតពុតគង់ជីវភាពបោះបងនឹងណាក្នុងនឹងមានសាច់លុយ4លានរៀលចាំឲ្យបងឯងណាຕົកគ្រាន់ណាយើងជួយគ្នាណាអញ្ចឹងយើងបានជាស្គាល់គ្នាហើយគុំធំហ្នឹងជួយអ្នកមានបងអត់ទេយើងមានអីយើងជួយគ្នាយើងចែកលែកគ្នាព្រោះចាក់ស្ដែងខ្ញុំឃើញខ្ញុំជីកមិញស្រីវណាមើលទូកទូកហើយទៅជួសចូលហើយឡើងបកងជួសចូលទៅបើមិនអញ្ចឹងយើងអាចគ្រោះថ្នាក់យើងខ្លាចតែគ្រោះថ្នាក់ថ្ងៃក្រោយដល់លោកធំធំមកអត់បានទេតោះអញ្ចឹងអរគុណច្រើនសម្រាប់ចំណាយពេលវេលាបបាយជុំទៀតតែនេះបបាយជុំទៀតណាតាមបានអូខេតុបតុបតុបអញ្ចឹងតិចជួយជូនខ្ញុំទៅផ្ទះតែតិចចាំទៅយក